ចាសសូមជម្រាបសួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំសួរបង្ហាញអំពីរបៀបដាំដើមខ្ទឹមងាយៗជាលក្ខណៈគ្រួសារដោយមិនប្រើគីមីអញ្ចឹងរបៀបដាំគឺស្រួលទេគឺមិនដំបូងយើងត្រូវដកដើមខ្ទឹមនឹងមកពីដីសិនមកឬមួយក៏យើងអត់មានដាំស្រាប់ទេដូចជាយើងទៅផ្សារអញ្ចឹងយើងទៅមកពីផ្សារ ខ្ទឹមមកពីផ្សារតែមកហើយចាំធ្វើរបៀបរបៀបដាំដូចខ្ញុំខ្ញុំនាងខ្ញុំនេះខ្ទឹមនេះគឺបានមកពីផ្សារគឺហើយខ្ញុំយកមកដាំតែម្ដងម្ដងទេអញ្ចឹងវានឹងបែកពុំបានទៅជាច្រើនដើមអញ្ចឹងរបៀបដាំខ្ញុំនឹងបង្ហាញឲ្យពុកម៉ែបងប្អូនឃើញទាំងអស់គ្នាថាតើដាំធ្វើម៉េចឲ្យខ្ទឹមយើងដាំតែម្ដងហើយបែកពុំបានធំធំអញ្ចឹងដីយើងត្រូវជ្រោយដីជ្រោយដីហើយដីនេះគឺមានជីកំប៉ុស្តគោ អញ្ចឹងរបៀបធ្វើឲ្យខ្ទឹមបានគុំធំធំអញ្ចឹងទី1គឺយើងត្រូវដកវាមកហើយពុះដីចេញយើងចាប់ដើមកាត់ឫសនឹងចេញបន្ទាប់មកយើងអត់ដាំទាំងស្លឹកវែងទេកាលណាយើងដាំទាំងស្លឹកវែងធ្វើឲ្យខ្ទឹមយើងលូតលាស់យឺនអញ្ចឹងយើងត្រូវកាត់ត្រឹមករបស់វាបន្ទាប់មកយើងហែកគល់វានឹងមួយដើមមួយដើមហើយបានយើងយកទៅដាក់ត្រាំទឹក ត្រាំទឹកនេះត្រាំប្រហែលជា5 នាទីក៏បានតប់នាទីក៏បានឬក៏ពុកម៉ែបងប្អូនអាចត្រាំទឹករយៈពេលមួយយប់ក៏បានតែនាងខ្ញុំវិញត្រាំតែប្រហែលជា5 នាទីដល់10 នាទីនេះគឺនាងខ្ញុំអាចយកទៅដាំបានហើយ ຈັ່ງການດຳຄຶມນີ້ຄືຂ້າຍນັ້ນວີທີ່ລະດຶງປັງປន្តែການສ້າຍຕຶກຄືສ້າຍແຕ່ມື້ថ្ងៃມີດອງບານຫາຍຄະນະຍັງສ້າຍຕຶກຈູບຊ່ວມເປັກກໍອັດລະອໍໄດ້ວີຖືອັນລະລຸຍຕາມສະຫຼັບນີ້ຍັງກັດໂຕຕົກຍົກຕຶກຄືມະໂຫມານຈໍາໄລອ້າຍກໍຍັງມັນຍົກໄປດຳບັດຕໍ່ຕິດ យើងទៅមើលរបៀបដាំអញ្ចឹងយើងដាំតែមួយដើមហើយចម្ងាយពីគ្នាពីដើមមួយទៅដើមមួយនោះគឺមួយចំប៉ាហើយមួយចំអានដើម្បីដល់ពេលកាលណាបែកគុំទៅគឺដល់គ្នាជិតដល់គ្នាល្មម ចឹងមុននឹងដាំយើងត្រូវជ្រោយដី ហើយដីនេះគឺមានជីកំប៉ុស្តនៅស្រាប់អញ្ចឹងខ្ញុំអត់បាច់ថែមជីទៀតទេចាំដល់ពេលខ្ទឹមនឹងលាស់យើងអាចថែមជីបានជ្រោយដីឲ្យម៉ត់ឬហើយយើងដកស្មៅចេញឲ្យអស់បន្ទាប់មកបានយើងដាក់ដើមខ្ទឹមនឹងដាំទៅហើយដាំនេះស្រោចទឹកតែមួយថ្ងៃម្ដងបានហើយហើយបើសិនជាកន្លែងយើងនៅក្តៅយើងអាចយក ទឹកនេះដាំខ្ទឹមនេះគឺមិនប្រើគីមីទេគឺប្រើតែជីកំប៉ុស្តគោជីកំប៉ុស្តទឹកហើយនឹងជីជូលីនស៊ីអញ្ចឹងគឺខ្ញុំប្រើតែ3មុខហ្នឹងទេនេះដាំពីអស់ហើយនេះដាំពីថ្ងៃមុនបានប្រហែលជា2ថ្ងៃវាចាប់ផ្ដើមលូត អញ្ចឹងការដាំដើមខ្ទឹមនេះវាមិនងាយស្លាប់ទេអញ្ចឹងយើងអាចដាំនៅហាលក្តៅចិត្តបាន จ้านี่คือយើងទទួលបានផលគឺដើមវាគឺអញ្ចឹងអញ្ចឹងយើងដាំតែមួយដើមមួយដើមហើយវាបែកគុំមកគឺបានមួយគុំបួនដើមប្រាំដើមទៅតែមួយដើមហើយស្លឹកវាគឺធំធំហើយមានរសជាតិឈ្ងុយឆ្ងាញ់តែម្ដងចាសូមអរគុណដល់ការទស្សនានេះគឺជារបៀបដាំខ្ទឹមងាយៗរបស់នាងខ្ញុំ ចាសូមអរគុណសូមជម្រាបលាជូនពរសុខភាពល្អសំណាងល្អ